ជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាដំណឹងល្អទីបំផុតការរងចាំមកដល់ហើយចោះឈ្មោះចូលរៀនភាសាកូរ៉េដោយឥតគិតថ្លៃលោកអុកញ៉ាលេងនវត្រានឹងរับរងរាល់ការចំណាយទាំងស្រុងតែមុននឹងជួបដល់អត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំអ្នកមួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតនៅចាំបានទេអុកញ៉ាចិត្តធម៌ម្នាក់នោះគឺលោកអុកញ៉ាលេងនវត្រាដែលរូបលោកគឺជាអុកញ៉ាមួយរូបដែលតែងតែធ្វើអំពើមនុស្សធម៌ជាច្រើនដោយកាលពីប៉ុន្មានខែមុននេះលោកបានបង្ហោះសារនៅលើគណនី Facebook Page របស់លោកប្រសិនបើមានអ្នកព្រមចុះឈ្មោះរៀនភាសាកូរ៉េនោះលោកនឹងចំណាយថវិកាផ្ទាល់ខ្លួនដើម្បីសាងសង់សាលាព្រមទាំងកន្លែងស្នាក់នៅថែមទៀតផងជាមួយគ្នានេះដែរក្រោយពីមានអ្នកចុះឈ្មោះសិក្សាមានចំនួនរហូតដល់ទៅ 2,000 អ្នកនោះក្នុងខណៈពេលនោះលោកបានសម្រេចរៀបចំសាលារៀនព្រមទាំងកន្លែងស្នាក់នៅតាមការសន្យារបស់លោកដោយក្នុងខ្លឹមសារពេលនោះលោកបានសរសេរប្រាប់ថាខ្ញុំចាប់ដើមរៀបចំសង់បន្ទប់ស្នាក់នៅនិងសាលាបណ្ដោះអាសន្នហើយជួយសារឲ្យបងប្អូនបានដឹងព្រោះមានអ្នកចុះឈ្មោះចិត្ត 2,000 អ្នកមកដល់ពេលនេះយើងនៅបន្តទទួលបន្ថែមឲ្យដល់ 3,000 អ្នកតែម្ដងរៀនផងធ្វើការផងបានទាំងប្រាក់ខែបានទាំងចំណេះក្នុងនោះអ្នកគ្មានជំនាញសោះទទួលបាន800,000រៀលក្នុងមួយខែហើយយើងកាត់អាហារតែ150,000រៀលក្នុងមួយខែនិងស្នាក់នៅទឹកភ្លើង50,000រៀលអញ្ចឹងបងប្អូនយើងអាចសល់600,000រៀលទុកជូនម្ដាយឪពុកឬសន្សំបង្កើតមុខរបរខ្លួនឯងចាយើងនឹងសាងចាសំទោយើងនឹងសង់បន្ទប់ស្នាក់នៅ200បន្ទប់ក្នុងនោះមួយបន្ទប់ស្នាក់នៅ4នាក់បែងចែកប្រុសស្រីដាច់ពីគ្នាទីតាំងយើងសម្រាប់ធ្វើនៅក្បែរក្រុងប៉ោយប៉ែតដោយផ្នែកលើអ្នកចុះឈ្មោះភៀកច្រើនជាងជាពលករធ្វើការនៅប្រទេសថៃនិងទីតាំងធំអំណោយផលល្អការបង្រៀនមិនមែនសំដៅតែរឿចាសំទោសំដៅតែរៀនលើជំនាញភាសាកូរ៉េមួយមុខឡើយគឺខ្ញុំនឹងបង្កើតឲ្យមានបង្រៀនភាសាចិនជប៉ុនអង់គ្លេសនិងបង្រៀនបែបពហុជំនាញជាច្រើនមុខទៀតដូចជាបើកបរជួសជុលម៉ូតូទូរស័ព្ទនិងជំនាញផ្សេងៗទៀតប៉ុន្តែជំហានដំបូងគឺខ្ញុំធ្វើលើភាសាកូរ៉េមុនគេសិនបងប្អូនបំណងចង់រៀនភាសាកូរ៉េនិងមិនទាន់ហួសពេលនោះឡើយយើងនឹងតែសំទោយើងនៅតែបន្តទទួលពាក្យសូមមេត្តាចែករំលែកព័ត៌មាននេះដើម្បីឲ្យបងប្អូនយើងបានដឹងច្រើនគ្នាផងសូមអរគុណយ៉ាងណាមិញបន្ទាប់ពីការរងចាំរអស់រយៈពេលប៉ុន្មានខែមកនេះស្រាប់តែមុននេះបន្តិចនាថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2019នេះលោកអុកញ៉ាលេងនវត្រា
បានប្រាប់ឲ្យដឹងអំនឹងដល់ល្អដែលជាការទន្ទឹងរង់ចាំអស់មួយរយៈពេលដែលលោកអុកញ៉ាបានសរសេរប្រាប់ឲ្យដឹងថាពេលវេលាដែលបងប្អូនរង់ចាំបានមកដល់ហើយចោះឈ្មោះចូលរៀនភាសាកូរ៉េដោយឥតគិតថ្លៃដោយខ្ញុំបានរាប់រងរាល់ការចំណាយទាំងស្រុងលើការសិក្សាថ្ងៃនេះដែរខ្ញុំបានលេងនវត្រាបានសម្រេចចុះហត្ថលេខាលើអនុសាវនៈនៃការយល់យោគគ្នារវាងវិទ្យាស្ថានជាតិពាណិជ្ជសាស្ត្រនិងបុរីលេងនវត្រាដែលបានសាកសន្ទូដែលមានសាខានៅក្បែរផ្សារទំនើបស្ទឹងមានជ័យសូមបងប្អូនរស់រាន់ដើម្បីចុះឈ្មោះចូលរៀនចាប់ពីថ្ងៃច័ន្ទនេះតទៅក្នុងនោះដែរលោកអុកញ៉ាលេងនវត្រាបានបញ្ជាក់បន្ថែមនៅក្នុងខមមិនទៅដល់សាធារណជនឲ្យបានជ្រាបកាន់តែច្បាស់ថារាល់ការចុះឈ្មោះចូលរៀនមិនតម្រូវឲ្យមានការបង់ប្រាក់នោះឡើយចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតពី Channel យើងខ្ញុំសូមមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា